បាទ ព្រោះចង់ដល់ថាយើង ហេយាយយាយឡៃកាយវិការស្អី គេថាយើងនិយាយច្រើនចឹងបើសិនជាអូនឯងនេះមិនដែរ ចុះចុះ ចា ចុះចុះចុះ បាទ ដល់ទៅពេលនិយាយវាចាប់ផ្ដើមខឹងឲ្យតែនិយាយវាខឹងវាថាហេតុអីបានជាម៉ែនឹងនិយាយច្រើនម៉េច បាទ វាថាទៅនៅផ្ទះណាក៏ទៅថាខ្ញុំក្នុងនាមជាម៉ែខ្ញុំមានអត់ណាខ្ញុំទៅហើយអើយអើយអើយពីរនាក់ យាយយាយនិយាយច្រើនយ៉ាងម៉េចកូនគេធុញហ្នឹងណា កាត់មើលយើងជាម៉ែវាយើងនិយាយឲ្យទៅវាល្អទេវាសិតតែថាយើងនិយាយច្រើនអើនិយាយច្រើនណាស់ឥឡូវមិនបាច់នៅជាមួយវាទេម៉ែចឹងម៉ែមួយចាំកូន10ព្រោះកូន10ចាំម៉ែមួយមិនរស់ទេ ម៉េចហើយយីកូអើយ ហើយឲ្យបាច់ពុះម៉ែអី អើយយីកូម៉េចហើយឃើញយំដេកដកដេកដកហ្នឹងថៃ មីកប៉ៅអញនិយាយណែនាំវាថាកូនហើយកូនឯងធ្វើចឹងវាមិនល្អទេកូនធ្វើចេះចេះចេះឲ្យវាមានវាបានដូចគេវាទៅតែថាអញនិយាយច្រើនឥឡូវអញអត់នៅជាមួយឯងទេអញទៅនៅមួយកូនអញនៅពេញវិញយើ អើយយាយយាយយាយធម្មតាកូនវាឃើញចាស់និយាយចេះខុសរហូតចឹងយាយ អញតែឃើញវាបើតាអញទុកចិត្តនៅជាមួយវា មីងអើយ តា ហើយអាម៉េចលូលូអអាញងទឹកភ្នែកទឹកសម្បោហ្នឹងថៃ កូនណាចឹងអា ម៉េច ចលាញ់វាតុនចិត្តលើវាត្នឹកចិត្តលើវាវាធ្វើចឹងយើងណែនាំឲ្យវាតែមានបានតា វ៉ាយរឿងម៉ែរឿងកូននោះធម្មតាទេហើយចុះវាម៉េចឥឡូវប្រុងទៅណា ទៅទៀងមីបងជូនខ្ញុំបាទជូនខ្ញុំទៅបេឡាន ទៅបេនឡានអី ចា អូ ទៅបាញ់មកឲ្យឯងនៅស៊ីអាចច្បាច់ដុំម៉ែកូនឯងចឹងទៅ ទៅទៅចុះខ្ញុំជូនទៅ អញទៅផ្ទះមីបងវាកូន7នេះអញមិនខ្វល់ទេ បាន7នាក់ ចា ចំច្រើនដែរ ខ្ញុំមីម៉ាយ បែបគ្រាយណាស់ដែរមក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  បេឡាណា បាទបេនឡានណា បើកុំតាន់អាចាតបតាតបតានេះបាទ ចឹងជីចឹងហ្មងអាយាយ ចាតតែអញ្ចឹងបានទៅទៅមុខរួយកូនបើអញ្ចឹងទេធ្លាក់កាត់មក ចឹងហ្មង អូអញ អើជីហ៊ីងជីហួងងាប់ អ អី ញ្ចឹងហើយកូននេះតតែអញ្ចឹងវវដួលចាប់មក បាទបាទបាទ កូនណា បាទបាទ វាអញ្ចឹងហ៎អឺធ្លាប់ធ្វើឪម៉ែគេមិនដឹងទី បាទ ហ្នឹង បាទ ទៅនៅផ្ទះមីបងវិញ ហ្នឹង មីកពៅហ្នឹងដឹងអងបាច់ទេ បាទ ចាំវាមានប្រមាណឲ្យវាមានមានប្រមាណឲ្យវាប៉ុណ្ណឹង បាទ បែអស់ឲ្យកវលមកមកហ៊ុនក៏ឲ្យកូនដែរពេលកូនជឺ បាទ ព្រោះចង់ដល់ថាយើង ហេយាយយាយឡៃកាយវិការស្អី យើងយើងមានប្រមាណយើងទៅអត់ បាទ យើងជឿយើងមិនហ៊ានទៅវាតិចឆ្នាំទេតែឃើញតែកូនវាអត់យើងមកមកទៅចាំជឿគាត់ចាំទៅតែវានេះវាគ្មានតែដឹងតែយើងទៅ ហេឈប់យាយឈប់អីជីចង់10គីឡូហើយនិយាយមិនទាន់អស់សាច់រឿង ហ្នឹងវាថាខ្ញុំនិយាយច្រើនវាថាខ្ញុំនិយាយច្រើនវាវាវានិយាយមកកើតខ្ញុំ វាថាអ៊ំឯងនិយាយច្រើន ចាវាថាឥឡូវម៉ែឯងចង់ទៅណាទៅតែខ្ញុំមិនខាត់ទេវាថាខ្ញុំនិយាយច្រើន និយាយច្រើន ចាហើយមនុស្សខ្ញុំណាធម្មតាអូនណា បាទ ធម្មតាយើងម៉ែយើងនិយាយតិចតួចវាថាយើងនិយាយច្រើនចឹងបើសិនជាអូនឯងនេះមិនដែរ ចុះចុះ ចា ចុះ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  ចាចូលទៅ ចុះ ណា ចុះ កូន ចុះបាច់ជីបាច់អី វាវាខាងខ្ញុំដល់តែវាថាខ្ញុំនឹងនិយាយច្រើន អាវាមុំមុំមុំហើយមុំនិយាយច្រើនហើយជីចង់20គីឡូហើយនិយាយអត់ព្រមចប់មកមកមកកូននេះមកថានេះមកត្រូវហើយ នេះ បាច់នេះណាទៅទៅទៅបាច់យកលុយយកកាយទេ អត់យល់បេបេឡាន បាច់បេនឡានបេននេះមុំដល់បេនឡានបែកពពុះមាត់ខ្ជុលអីបាច់ទេនិយាយច្រើនវាសំកូនគេដីឲ្យហើយ អាកូនអញទៅវាកូនអញអារត់មកតដុំនឹងវាស្អីដែរវាមកថាអញនិយាយច្រើនអីអញ្ចឹងតើបានវានៅតែរត់មកអាចឆ្កែ យាយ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  អីចា អីតណាមកណៃហ្នឹង ទៅបេនឡាន អត់បេនឡាន កូនខ្ញុំ បាទ បែរណានទៅពេញ បាទ កុំឲ្យវាគិតថាអញនេះម៉ែអត់មានកបើអត់បានវាថាខ្ញុំនិយាយច្រើន បាទ វាថាខ្ញុំនិយាយច្រើន អ ឥឡូវទៅចោលវាហ្មងណា តំពេញហី ចា មកមកមក មិនទៅនេះទេជូនខ្ញុំតែបែនឡានណា អូបាទបាទឡើងឡើងឡើងមកឡើងមក ឲ្យហែងដឹងអញប្រាប់ទៅអត់មានកបើនៅមីទី2ទី3ទី4ទី7ទៀតទៅហ่ะ បាទបាទបាទ ចាអូនឯងគិតមើលណា បាទ មិញខ្ញុំជិះម៉ូតូដប់ បាទ ខ្ញុំយំតាមផ្លូវពីព្រោះណាឃើញតែកូនខ្ញុំដល់ពីកពៅហ្នឹងយើងនិយាយស្ដីវាអត់បាន បាទ ដល់ទៅពេលនិយាយវាចាប់ផ្ដើមខឹង បាទ ឲ្យតែនិយាយវាខឹង បាទ វាថាហេតុអីបានជាមួយឯងហ្នឹងនិយាយច្រើនម៉េចក្នុងនាមយើងជាម្ដាយ បាទ ម៉ែមួយណាដែលថានិយាយឲ្យកូនអាក្រក់ដូចអូនឯងចឹងហ៎បើសិនអូនឯងមានកូនអូនឯងចង់ឲ្យកូនក្រទេ បាទ ចង់ឲ្យកូនអត់ទេ អីចាក់ទៀតផ្ទះម្លឹងម្លឹងធ្លាក់ស្មាខ្ញុំបាត់លោ ខ្ញុំគាត់តែប្រាប់ខ្ញុំណាកូននិយាយមកវាដូចជាកាប់យើងមកបថៅចឹង បាទ ចិត្តខ្ញុំខ្ញុំចង់បានណាឲ្យតែកូនវាមាន បាទ វាថាទៅនៅផ្ទះណាក៏ទៅថាខ្ញុំក្នុងនាមជាម៉ែខ្ញុំមានអត់ណាខ្ញុំទៅខ្ញុំទៅផ្ទះមីបងមីទី2ទី3ទី4មាន7នាក់នោះណា យាយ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 និយាយស្រួលបួលទៅខ្ញុំវាយខ្ញុំចឹងធ្លាក់ស្មាបាត់ហើយអាលងស្មាខ្ញុំជាហៀងហើយ អូនឯងអត់មិនមែនជាម៉ែអត់ដឹងទេតើតែជាម៉ែដូចខ្ញុំមិនបានដឹងគឺថាខ្ញុំនិយាយច្រើននិយាយច្រើននិយាយច្រើនពេលខ្លះខ្ញុំចង់ថាចង់ឲ្យសម្រាប់ខ្លួនទេវាខឹងចិត្តខ្លាំងហ្នឹងខឹងចិត្តត្រង់អាម្សិលមិញនេះ បាទ វាហាលត្រីវាហាលចឹងដល់ដល់ពេលអូនឯងដឹងហ៎មេតតុំយើងប្រាប់ថាអើមានកប៉ៅណាយកត្រីទុកគេថាម៉ែចាំភ្លៀងទៅឥឡូវមិនទាន់ភ្លៀងណាចូលបើចាំមេភ្លៀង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  អូយ ភ្លៀងចាំ យាយ ចាវាមិនតាមខ្ទេច អេអីវាយវាយម៉េះវាយមិននឹងចង់បាក់ស្មានេះចង់ស្រក់កលេពីគ្នាហើយ ចាចា មកឥឡូវខ្ញុំសួរនេះជិះកង់3ខ្ញុំហ្នឹងមកនិយាយឲ្យវាយខ្ញុំអញ្ចឹងឬក៏មិនប៉ុន្តែញញខ្ញុំដាក់ចុះណាណាយាយ បាទនិយាយទៀតដាក់ចុះហ៎ បាទឈប់ឈប់និយាយប៉ុណ្ណឹងសិន ចាចា ចង់ឲ្យលាក់ស្មា ទៅទៅបីឡាន បាទបេនឡាន ហ្នឹងហើយតែគ្រាន់តែថា អេញ៉ាំសិនមើល គ្រាន់តែថានិយាយបើប៉ុណ្ណឹងចិត្តតែថានិយាយច្រើន មានថានិយាយច្រើន ខ្ញុំអត់បំផាប់អ្នកនិយាយច្រើនហ្នឹងណា ដល់ហើយដល់ហើយអីចង់បាក់ស្មាហើយ មុខបាយណាតាំងពីបិទម៉ាស់ហ្នឹងទៅមុខស្អាតហ្មងសភ្លឺថ្លាហ្មង ហើយមកពេញប៉ោះហ្នឹងវាជួយជំនួយច្រើនណាស់ណានិយាយទៅវាជួយបំបត្តិរាល់បញ្ហាមុខជាំអាចរុយបាយសរសៃក្រហមអ្នកប្រើផលិតផលអត់ត្រូវអីហ្នឹងណាហើយយើង make up ទៅវាសព្រុសពេញមុខម្សៅលើគោកឆ្លោះគ្នាហើយដល់ពេលហើយវាធ្វើឲ្យមុខយើងភ្លឺថ្លារលោងទន់ស្ទាបមុខបងមកឃើញទន់ ចង់បានទុនឥឡូវបិទទៀតណាចា បាត់ណា ហើយតម្រាំតែបានទៅដល់ផ្ទះមុខស្អាតបណ្ដោយឥឡូវអូនបិទមួយដែរដល់ផ្ទះយើងស្អាតទាំងពីរនាក់ ចាចាហ្នឹងអឺហើយអើយអើយអើយពីរនាក់ អីហ្នឹងយាយ កើតអីមុខហ៎ ខ្ញុំបិទម៉ាស់ប៉ុនហ្វាងនេះពេញប៉ោះប៉ុនហ្វាង អូម៉ាស់ពេញប៉ោះពេញប៉ាង ចា អូម៉ាស់ ចា ហ្នឹងហើយ ឃើញខ្មោចចឹង អឺអត់ទេលើខ្មោចទៀតអត់ទេទៅទៅពេញដែរអេ ទៅពេញដែរ ចង់ចាប្តីពុនឯងក៏គូអត់ដឹង គូទៅដឹង អូមើលទៅច្រឡាញ់គ្នាឲ្យចេះស្ដាប់ប្រកបគ្នាអញ្ចឹងឧទាហរណ៍តាមមីអូននិយាយទៅអាអូននេះស្ដាប់អាអូននេះនិយាយមីអូននេះស្ដាប់ចឹងបានល្អ ចាយាយ កុំឲ្យដូចកូនខ្ញុំកូនខ្ញុំមីកពៅនឹងនិយាយអត់ចេះស្ដាប់ម៉ែទេកូនឯងស្ដាប់ម៉ែឪអត់ទេស្ដាប់ពួកគាត់ទេ ស្ដាប់តែយាយ នឹងស្ដាប់ចឹងបានល្អកូនខ្ញុំមីកពៅហ្នឹងនិយាយវាមិនចេះស្ដាប់ទេវានឹកពីថានឹងមកចរិតកូនពៅយើងនិយាយទៅវាតមាត់យើងប្រប៉ែកយើងនិយាយទៅវាថាយើងនិយាយច្រើនអូនណាមនុស្សចាស់1000មួយលានអ្នកគ្មានចាស់ណានិយាយឲ្យក្មេងនឹងវាអាក្រក់ទេ ចា និយាយឲ្យតែវាល្អហ្នឹងតែបើថាយើងនេះចាស់និយាយច្រើនចាស់និយាយច្រើនម៉ែឯងមិននិយាយច្រើនទៅម៉ែឯងទៅនៅកូនណាក៏ទៅទៅយើងជិះចាប់ឲ្យបើយើងនិយាយច្រើនមែនយើងមិនថាទេតែយើងអត់ទេយើងចង់ឲ្យវានិយាយតែល្អឲ្យវាតែល្អហ្នឹងក្មួយឯងគិតមើលម្ដាយឪពុកក្មួយឯងក៏មិនណែនាំឲ្យក្មួយឯងធ្វើតែល្អល្អដែរទៅ ចា តែមូលហេតុអីបានជាខឹងម៉ែហឹមម៉ែហ្នឹងគាត់និយាយច្រើនឲ្យទៅអីឲ្យទៅល្អហ្នឹងហឹមម្ដាយហ៎ហឹមមានអាណាស្លាប់ទៅយកមាសពេជ្រយកទៅតាមទេគាត់សម្បត្តិវានៅជាមួយខ្ញុំហ្នឹងខ្ញុំឲ្យវាទាំងអស់ខ្ញុំខ្ញុំខ្ញុំប្រាប់ខ្ញុំថាខ្ញុំឲ្យវាទាំងអស់ខ្ញុំកុំឲ្យតែកូនឯងម៉ែត្រាប់ដាក់ម៉ែនៅក្នុងកោតណា យាយខ្ញុំឈឺ ចា យាយនិយាយយាយទៅចាំមិនកើតវិការចឹងហើយ វាគ្រាន់តែថាមីអូនឯងគិតមើលទៅវាអាម៉េចទឹកចិត្តម៉ែហ៎អូនឯងប្រុសហ្នឹងក៏ចឹងដែរទឹកចិត្តម៉ែនេះមិនថាកូនស្អីកូនប្រុសទេតែឯងម៉ែឲ្យដូចគ្នាឃើញទេ យាយ ហ៎ យាយនិយាយច្រើនចឹងឲ្យកូនគេធុញហ្នឹងណាទៅយាយចេញហើយខ្ញុំជិះឡានតែពីរនាក់បានហើយ ចេញទៅណា អូតកង់ឡានខ្ញុំជិះឡានហ្នឹងតែពីរនាក់បានហើយខ្ញុំដៃផ្ដាច់អស់ហ្មងអើយ ណែទៅ3នាក់ទៅឯង បាច់ទេនិយាយឡើងមួយថ្ងៃហីនិយាយឲ្យវាយឯងនឹងចាំជួមសាច់អស់ហី តែតែខ្ញុំស្អប់អាកូនវានិយាយច្រើនណា បើស្អប់តែកូនខ្លួនឯងទៅ មកនិយាយប្រាប់ខ្ញុំទៅអី ទក់សាច់ហ្មង មីអូនឯងស្អប់មនុស្សនិយាយច្រើនដែរ ចា ស្អប់ដូចខ្ញុំដែរហ្នឹង